័តជាមកជាងវត្តនិងក្រុមយុវជនទាំងអស់បច្ចុប្បន្ននេះសារមីការីវិដាជំងឺកូវីដ19ទូទាំងប្រពលោកក្នុងនោះប្រទេសកម្ពុជារបស់យើងកំពុងតែជួបវិបត្តិនឹងជំងឺកូវីដ19ជាកំហុកផងដែរអាស្រ័យហេតុនេះហើយតាមប្រសាទរដ្ឋាភិបាលនិងក្រសួងសុខាភិបាលបានអនុវត្តវិធានការ3ទុំ3ការពារដើម្បីទប់ស្កាត់ការរីករាលដាលជំងឺកូវីដ19ដូចបានជម្រាបជូនមកពីខាងលើយើងខ្ញុំទាំងពីរនាក់សូមតំណាងឲ្យប្រសាទនិងក្រុមយុវជនវត្តក្រវ៉ាទាំងអស់សូមជម្រាបដំណឹងទៅកាន់បងប្អូនទាំងអស់ឲ្យបានជ្រាបថាយើងទាំងអស់គ្នានឹងធ្វើការផ្អាករៀបចំការរៀងលបែងប្រជាប្រិយខ្មែរនៅក្នុងវត្តក្រវ៉ាក្នុងកំឡុងពេលនៃរដូវចូលឆ្នាំខាងមុខនេះដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 មួយវិញទៀតយើងខ្ញុំទាំងពីរនាក់សូមប្រសិទ្ធពរជ័យដល់បងប្អូនប្រជាប្រិយខ្មែរទាំងអស់សូមឲ្យជៀសផុតពីជំងឺដ៏កាចសាហាវមួយនេះនិងសូមឲ្យជំងឺ Covid-19 ឆាប់វិនិច្ឆ័យទៅដើម្បីឲ្យពិភពលោកនិងប្រជាជនខ្មែរទាំងអស់រស់នៅបានសុខសប្បាយដូចដើមវិញជាចុងក្រោយយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមជម្រាបលា